អគ្គស្នងការដ្ឋាននគរបាលជាតិនឹងចាត់វិធានការមឹងម៉ាត់ដើម្បីទប់ស្កាត់និងបង្ក្រាបរាល់សកម្មភាពក្មេងទំនើង Dragon Beer ដើមសបាយជាមួយ Dragon ពិសាដោយការទទួលខុសត្រូវអគ្គស្នងការដ្ឋាននគរបាលជាតិបដិញ្ញាចិត្តយ៉ាងមុតមាំដោយចាត់គ្រប់វិធានការជំនាញនិងវិធានការច្បាប់ក្នុងការបង្ការទប់ស្កាត់និងបង្ក្រាបនៅរាល់សកម្មភាពក្មេងទំនើងឲ្យបានមឹងម៉ាត់និងម៉ត់ចត់បំផុតដើម្បីពង្រឹងសន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមជាពិសេសអនុវត្តប្រកបដោយប្រសិទ្ធភាពនៅអនុសាសន៍និងបទបញ្ជារបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្តេចបានថ្លែងក្នុងឱកាសសម្ពោធឲ្យអនុវត្តជាផ្លូវការផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់សុខភាពជាសកលនៅកម្ពុជាឆ្នាំ2024ដល់2035យោងតាមសេចក្តីប្រកាសព័ត៌មានរបស់អគ្គស្នងការដ្ឋាននគរបាលជាតិកាលពីថ្ងៃទី23ខែឧសភាឆ្នាំ2024បានឲ្យដឹងថាក្នុងអំឡុងពេលចុងក្រោយនេះសង្កេតឃើញថាសកម្មភាពក្មេងទំនើងបានកើតមានឡើងជាញឹកញាប់និងមានចរិតកាចសាហាវគួរឲ្យព្រួយបារម្ភធ្វើឲ្យបាត់បង់សណ្ដាប់ធ្នាប់បង្កឲ្យមានការភ័យខ្លាចនិងជាអតិពលដល់បរិយាកាសសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមព្រមទាំងរំខានដល់ការរស់នៅរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានជាមួយគ្នានេះអគ្គស្នងការដ្ឋាននគរបាលជាតិក៏បានអំពាវនាវដល់សាធារណជនគ្រប់គ្រឹះស្ថានសិក្សាមាតាបិតាអាណាព្យាបាលទាំងអស់សូមចូលរួមក្នុងការអប់រំណែនាំប្រៀនប្រដៅដល់សិស្សានុសិស្សបុត្រធីតារបស់ខ្លួនឲ្យបានល្អមានសុជីវធម៌ចរិយាសម្បត្តិសមរម្យថ្លៃថ្នូរស័ក្តិសមជាយុវជនទំពាំងស្នងឫស្សីជាពិសេសសសរទ្រូងនៃប្រទេសជាតិនិងសំណូមពរដល់ប្អូនៗជាយុវជននិងយុវតីគ្រប់រូបត្រូវចេះកសាងខ្លួនស្រឡាញ់ការសិក្សាជៀសវាងឲ្យឆ្ងាយពីគ្រឿងញៀននិងអំពើអបាយមុខពាលីអាវ៉ាសាយគ្រប់បែបយ៉ាង Dragon Beer ដើមសបាយជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ